សួស្តីអ្នកទាំងអស់គ្នាអូខេថ្ងៃនេះបានមកជួបខ្ញុំម្ដងទៀតជាមួយនឹងដូលឆ្នាំ2020នៅថ្ងៃទី2ដែលយើងធ្វើការអឺអាកំបាំងទីអឺទីប្រមាណបោះសិតសា live high life goal អូខេ secret now of then lock អូខេអញ្ចឹងយើងស្វាប់ដើម record វីដេអូក៏ដូចជា share ទាំងឲ្យអ្នកទាំងអស់គ្នាឃើញតាមរយៈ YouTube ឬក៏ Facebook page ឬក៏តាម chat ដែលយើងផ្ញើឲ្យក្រុមការងារយើងចឹងទៅអូខេអញ្ចឹងសម្រាប់នេះគឺជាថ្ងៃទី2ដែលវាលំអិតជាថ្ងៃទី1ហើយអញ្ចឹងប្រហែលជាថតធៀងយូរជាថ្ងៃទី1អូខេអញ្ចឹងសម្រាប់ទី1សុខភាពគឺហាត់លំបកតោម្ចេះ350នៅស្ទឹងមន្ជ័យចាប់ពីម៉ោង5ដល់ម៉ោង7ព្រឹកខាងខ្ញុំមកជួយជួយរៀននៅថ្ងៃទី1ខែ12ឆ្នាំ2019ប៉ុន្តែថ្ងៃមិញនេះខ្ញុំទើបតែបានទទួលបានព័ត៌មានវីសាគាត់ប្រាប់ថាគ្រូហាត់ប្រាណរបស់គាត់ហ្នឹងបើសិនជាគាត់គ្រាន់តែហាត់យកសុខភាពល្អហើយគ្រាន់តែម្ចេះការពារខ្លួនអាចហាត់បានអញ្ចឹងខ្ញុំមានជម្រើសល្អមួយទៀតគឺខ្ញុំទៅប្រហែលជាទៅហាត់ប្រាណមួយគាត់ពេលព្រលឹមឡើងម៉ោង5ប៉ុន្តែកន្លែងម៉ោង6មិនគាត់បើកអញ្ចឹងចាំមើលខ្ញុំធ្វើ schedule សាប់ថ្មីហើយចាំមើលយើងហាក់ជាអាចដូរម៉ោងប្រជុំដូរម៉ោងអីតិចតួចអូខេអញ្ចឹងសម្រាប់អាហារ5ពេលខ្ញុំអាចអនុវត្តបានបានហើយមិនសាមញ្ញសាមញ្ញខ្ញុំញ៉ាំបាន5ពេលហើយគឺខ្ញុំញ៉ាំរៀងរាល់ម៉ោង5ព្រឹកនៅពេលដែលងើបពីគេងសាមញ្ញហ្នឹងគឺបានញ៉ាំស្រីអូខេហើយសាមញ្ញបានញ៉ាំប៉មអញ្ចឹងវាជាអាហារពេលព្រឹកហើយសម្រាប់ថ្ងៃនេះអីនេះដូចជាអាចបានញ៉ាំអីទេញ៉ាំបានតែផឹកទឹកអូខេអញ្ចឹងឡេតខោយ៉ាខោហមវ៉ៃអូខេអញ្ចឹងម៉ោង9យើងញ៉ាំអាហារពេលព្រឹកម៉ោង2យើងញ៉ាំអាហារពេលថ្ងៃម៉ោង6ល្ងាចយើងញ៉ាំអាហារពេលល្ងាចហើយម៉ោង10យើងញ៉ាំអាហារពេលយប់អូខេសម្រាប់មុខខ្ញុំអត់តបានលាងពេលយប់លាងបានតែពេលព្រឹកអូខេអញ្ចឹងថ្ងៃហ្នឹងយើងនឹងលាងបាន2ដងអូខេអញ្ចឹងប៉ុនមួយទី2គឺ personal goal snap skill តដាលគឺខ្ញុំនឹង update ទៅលើ management leadership ជាមួយនឹងគ្រប់គ្រងរ៉ានវត្ថុហើយនឹងពេលវេលាហើយសម្រាប់ attitude កាយវិការយើងគឺចេញកាយវិការទៅធ្វើឲ្យគេស្រឡាញ់អាណិតចូលចិត្តចឹងទៅតំណងគឺជាកូនល្អមនុស្សល្អសង្សារល្អមិត្តភក្តិល្អមេល្អអូខេមកកែសិនគឺដដែលទេគាត់យើងខ្ញុំទៅខាន់ដោនៅកោះឋានសួគ៌ជាមួយសាហើយតម្លៃនេះក្នុងការធូរហ្នឹងយើងទៅជាមួយនឹងខាង unique trip ក្នុងម្នាក់130ដុល្លារអញ្ចឹង2នាក់បើសិនជាយើងគន់ទៅវា268ដុល្លារសម្រាប់ឆានីជីជីយើងទៅលេងប្រទេសចិនជាមួយម៉ាក់ហើយខ្មែរយើងយើងទៅលេងប្រទេសជប៉ុននៅទីក្រុងតូក្យូនៅទីក្រុងតូក្យូជាមួយនឹងជូហើយម៉ាក់ជូហើយប៉ាជូហើយនឹងអនុអីចឹងទៅសម្រាប់ King Birthday គឺនេះ side trip ដែលរហូតដល់ឥឡូវហ្នឹងគឺពួកគាត់តាមសេតថាទៅណាយើងក៏តាមតែចែកគ្នាដែរហើយខ្ញុំបិណ្ឌយើងខ្ញុំទៅឌូបៃជាមួយសាហើយ Water Festival ទៅនេះ side ជាមួយនេះ side trip ជាមួយនឹងខាងក្រុមការងារreverse engineer សំដៅទៅសួរខ្លួនឯងគឺ I must achieve this side building this side building 20 លានដែលខ្ញុំនឹងដែលនៅក្នុង time goal template នេះមាន retail ចាំខ្ញុំដាក់ link ហ្នឹងឲ្យអាច check មើលនៅក្នុង goal template បាន I need to focus to have my team to have income and focus on this side building okay សម្រាប់ my DIG goal របស់ខ្ញុំគឺក្នុងមកមកថ្ងៃខ្ញុំរកបាន3333ដុល្លារហើយព្រមទាំងសកម្មភាពផ្សេងៗតាមប្រព័ន្ធរបស់ខ្ញុំនឹងមានដូចជាម៉ោង5ខ្ញុំងើបពីគេងហើយយើងញ៉ាំបាយម៉ោង6read goal template ប៉ុន្តែអានេះខ្ញុំធ្វើហើយបើខ្ញុំដឹងពីដំណឹងសារ
ចាឥឡូវសារដឹងបើតាជឹងថាជា record ស្អែកយើងនឹងមានការផ្លាស់ប្ដូរ schedule តិចតួចអូខេអញ្ចឹងម៉ោង6រៀន goal ក៏ template យើង visualize ពី goal ឲ្យសប្បាយចិត្តតិចតើអូខេ6ខ្លះយើងចាប់ផ្ដើមដាក់ to do list ថាយើងត្រូវធ្វើអីខ្លះធ្វើអីខ្លះម៉ោង7ខ្ញុំចុះមក review goal ហើយនឹង DIG ពីម្សិលមិញថាធ្វើហ្នឹងបានស្របតាម schedule របស់យើងអត់ជាមួយនឹង team ហើយជាមួយខ្លួនឯងផងដែរម៉ោង7កន្លះយើងចាប់ផ្ដើម train team របស់យើង train design team 8កន្លះចាប់ផ្ដើម read goal ហើយនឹងអានការតាំងចិត្តម៉ោង 8:45 នាទីខ្ញុំចាប់ផ្ដើមញ៉ាំអាហារពេលព្រឹកហើយម៉ោង9យើង start work ហ្នឹងគឺខ្ញុំ meeting ជាមួយនឹងខាង IT ខ្ញុំ meeting ជាមួយខាងពួកគាត់ដើម្បីយើង develop បច្ចេកវិទ្យា ATA ផ្សេងផ្សេងអូខេហើយម៉ោង10ខ្ញុំ meeting ពាក់ព័ន្ធជាមួយនឹង recruitment ដើម្បីជ្រើសរើសបុគ្គលិកបន្ថែមព្រោះបច្ចុប្បន្នយើងខ្វះ sale ច្រើនណាស់ខ្ញុំបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍អាចដាក់ពាក្យជាមួយខាងពួកខ្ញុំបាននិស្ស័យភ្នាក់ងារផ្សេងហើយហើយនឹងនិស្ស័យអចរណទ្រព្យអញ្ចឹងសម្រាប់ benefit អាចតទៅមកខ្ញុំផ្ទាល់ខ្ញុំនឹងប្រាប់ថាប្រាក់ខែយ៉ាងម៉េចប្រាក់លើកទឹកចិត្តយ៉ាងម៉េចប្រាក់បំណាច់ឆ្នាំយ៉ាងម៉េចប្រាក់ holiday យ៉ាងម៉េចមានច្រើនមាន insurance មានអីយ៉ាងដូចមានបោះសសរអីចឹងទៅមានកដោអីផ្សេងហើយម៉ោង11ខ្ញុំ meeting ជាមួយនឹងខាងថ្នាក់ management ថ្នាក់គ្រប់គ្រងអូខេហើយម៉ោង11កន្លះគឺ take a nap ពួកអីអូខេយើង take a nap តិចទៅព្រោះថ្ងៃយើងងុយគេងចឹងគេងបន្តិចហើយម៉ោង1ខ្ញុំចាប់ដើម meeting ជាមួយនឹង team lady team lady នេះគឺ team shop into មកយកហាងចូលឲ្យបានច្រើនយកអចរណទ្រព្យចូលឲ្យបានច្រើនហើយម៉ោង2ខ្ញុំញ៉ាំចាប់ដើមញ៉ាំបាយថ្ងៃត្រង់ម៉ោង3ខ្ញុំចាប់ដើម review ពាក់ព័ន្ធជាមួយនឹង client ហើយនឹងclient នៅក្នុង page ហើយនៅក្នុង group ដែលពួកគាត់កំពុងតែ follow គ្នាហ្នឹងហើយយើងជួយ close sale close deal គួរតែភ្ញៀវនឹងយើងគួរតែ follow យ៉ាងម៉េចបន្ថែមទៀតខ្មិចឲ្យហាងនឹងចេញឆាប់ចេញអីចឹងទៅយើងនឹងពិភាក្សាគ្នាទៅតាមនឹងទៀតអូខេអញ្ចឹងម៉ោង5ខ្ញុំនឹងចាប់ផ្ដើមធ្វើ secret ទី3របស់ deadlock ហ្នឹងគឺ set goal see goal like goal ហើយនឹង share goal អូខេអញ្ចឹងខ្ញុំចាប់ដើមអង្គុយទៅ share អង្គុយ visualize អង្គុយមើល video អង្គុយមើល YouTube ពាក់ព័ន្ធមួយនឹង goal របស់ខ្ញុំនិស្ស័យ building chat lan desk auto home អីផ្សេងៗចឹងតែអូខេហើយម៉ោង9យប់អស់ម៉ោង7ម៉ោង7ខ្ញុំនឹងចាប់ផ្ដើមគិតទៅលើនិស្ស័យ building ធ្វើយ៉ាងម៉េចឲ្យយើងអាច commit យកនិស្ស័យ building នៅក្នុងឆ្នាំ2021បាននៅក្នុងឆ្នាំ2021ហើយម៉ោង9ខ្ញុំចាប់ផ្ដើមគិតធ្វើម៉េចដំណើរការ process និស្ស័យធ្វើម៉េចឲ្យសេញហាងឲ្យបានមកក្នុងមកហាងនៅពេលដែលចូលមកគឺតាមអាទិត្យសេញចេញទៅវិញអូខេចឹងម៉ោង10ខ្ញុំចាប់ដើម dinner ហើយម៉ោង11ខ្ញុំចាប់ដើមខ្ញុំមាន schedule ច័ន្ទគេពុទ្ធផលសកសាថ្ងៃច័ន្ទខ្ញុំទៅសេវ web content ថ្ងៃអង្គារខ្ញុំ update real estate process about up real estate ហើយថ្ងៃពុធយើង update និស្ស័យ business broker service ហើយថ្ងៃបរិហោះយើង update និស្ស័យ business management ថ្ងៃសុក្រខ្ញុំ update ពាក់ព័ន្ធមកនឹង YouTube អាច add អី focus តលើ YouTube ឯងយើងថ្ងៃម៉ោងហ្នឹងគឺយើង focus តលើ YouTube ធ្វើម៉េចឲ្យ YouTube យើងមាន view ច្រើនមានអីច្រើនហ្នឹងតើហើយថ្ងៃសៅរ៍គឺយើងពាក់ព័ន្ធមកនឹង website ធ្វើម៉េច website យើងស្អាតស្រួលមើលងាយស្រួលព័ត៌មានគ្រប់គ្រាន់មានអក្សរខុសឬក៏មានរូបអីយើងទៅកែប្រែវាអូខេម៉ោង1គេអឺម៉ោង12ម៉ោង12ខ្ញុំចាប់ដើម see goal ហើយនឹង live feel the goal ម្ដងទៀតមុននឹងគេឲ្យអារម្មណ៍ល្អទៅយើងអាចចឹងហើយយើងសອບឃើញវិធីសាស្ត្រអីថ្មីថ្មីនៅក្នុងសອບក៏ថាបានណាអូខេអាយ៉ាមួយទៀតហ្នឹងគឺ what am I doing to reach my daily goal អញ្ចឹងសកម្មភាពដែលខ្ញុំត្រូវធ្វើដើម្បីឲ្យទទួលបានជោគជ័យហ្នឹងពីរឿងរាល់ថ្ងៃហ្នឹងគឺខ្ញុំ focus ទៅលើរាល់សកម្មភាពទាំងអស់ខ្ញុំបានដាក់ alarm clock ពីព្រោះយើងថ្មីថ្មីអញ្ចឹងយកតាន់ចាំហ៎អញ្ចឹងនៅពេលដែលយើងយូរទៅវានឹងខ្លាចទៅជាទម្លាប់អញ្ចឹងទម្លាប់គឺយើងត្រូវការ20មួយថ្ងៃដើម្បីកែប្រែវាប៉ុន្តែត្រូវតែធ្វើឲ្យជាប់បើកាលណាដាច់មួយថ្ងៃអញ្ចឹងយើងរត់ផ្សារឡើងវិញ
Okay, ចានេះយើង challenge របស់យើងគឺ challenge 30ថ្ងៃអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាហើយមួយទៀតនោះគឺ follow through my DIG ហើយនឹង my timetable អូខេអញ្ចឹង formation area ទី3នោះគឺ finance question to ask I make 100,000 ដុល្លារក្នុងមួយខែស្មើនឹង 138.88 ដុល្លារក្នុងមួយម៉ោងហើយខ្ញុំមានប្រាក់10 billion នៅក្នុង bank នៅចុងឆ្នាំ2020ហើយនឹងសម្រាប់ការវិនិយោគខ្ញុំវិនិយោគទៅលើអាគារពាណិជ្ជកម្មព្រមទាំងដីអូខេហើយសម្រាប់ stock ខ្ញុំនឹងទិញ stock ហើយនឹង bond គ្រប់ក្រុមហ៊ុននៅក្នុង CSA ទាំងអស់យើងអាចទិញទុកអីចឹងទេព្រោះវាអាចឡើងអាចចុះពេលណាយើងចង់លក់ក៏លក់ទៅហើយដល់ពេលយើងត្រូវអត់លក់ទេយើងចង់អាច share dividend ចុងឆ្នាំយើង share dividend ចុងឆ្នាំទៅហើយរដ្ឋខ្ញុំបានមកពីការដែលខ្ញុំបើកបណ្ណាល័យខ្ញុំមានឡានជួលឡានគ្រប់ប្រភេទអាចជួលបានតើតំងបានអានសភៅគ្រប់ប្រភេទឡានគ្រប់ប្រភេទអាចតំងខ្ញុំបានអាចតែចង់ជួលម៉ាកអីក៏បានសភៅចំណងជើងអីក៏បានដែរអាចតែប្រាប់មានចំណងជើងហើយនឹង commercial building commercial building ដែលយើងធ្វើនៅនិស័យនៅក្នុងឆ្នាំ2020ហ្នឹងឯងទីពីរតូច asset ទ្រព្យសម្បត្តិដែលខ្ញុំចង់មានដែលខ្ញុំត្រូវតែមានហ្នឹងគឺនិស័យ building 20លានតម្លៃដែលម្ចាស់ដីក៏លក់នឹងគឺ20លានដែលនៅចិត្តទីខេតទូកមាន18ជាន់ដែលយើងនឹងធ្វើជាអាគារនឹង8ដប់ជាន់នៅខាងមុខហើយយើងនឹងមានអាគារ8ដប់ជាន់ទៀតនៅខាងក្រោយដែលធ្វើជាចំណតឡានអេឡិចត្រូនិកយើងគ្រាន់តែចតឡានពឹបគ្រាន់តែចុចប៊ូតុងពឹបឡានហ្នឹងឡើងទៅចតនៅកន្លែងណាណាដែលទំនេរអញ្ចឹងទៅហើយសេវាកម្មប្រហែលជាបច្ចុប្បន្ននេះយើងដាក់ basic four ហ្នឹងយើងយកមួយឡាន80អញ្ចឹងជួយ comment ផងថាតើមួយឡាន80ដែលយើងអាចស្ថិតនៅក្នុងគ្រាន់តែយើងយកឡានទៅចតហើយយើងបាច់ជិះចូលដើររហូតកន្លែងចតនៅសេរីចូលឡានចូលឡើងហ្នឹងគ្រាន់តែចុចប៊ូតុងពឹបវានឹងដើរទៅវឹកវានឹងឡើងមានអាចដែរយើងនឹងវានឹងអស់ឡាននឹងឡើងទៅអញ្ចឹងតម្លៃ80ដុល្លារតែអ្នកអស់នេះយល់យ៉ាងណាដែរគេថាថោកពេកអត់បើសិនជាគេថាថោកពេក100ដុល្លារក៏បានដែរអូខេអញ្ចឹងជួយ comment ផងហើយសម្រាប់ជាន់ទី1នោះយើងមានជួលសម្រាប់ឡានការ maintenance ឡាននិយាយទៅការ maintenance មានលាងឡានមានពូលឡាននិយាយទៅមកគ្រឿងឡានដែលត្រូវតុបតែងឡានជួសជុលឡានហ្នឹងវានឹងមាននៅក្នុងជាន់ផ្ទាល់ដីនឹងទាំងអស់អូខេហើយយើងនឹងមានជាន់នៅជាន់ទី1នោះយើងនឹងមានលក្ខណៈជា meeting hall យើងមាន meeting hall នៅធំនៅហ្នឹងហើយជាន់ទី2ដល់ជាន់ទី7ហ្នឹងគឺ office សម្រាប់ rent កាយឡាយសម្រាប់ជួលពីជាន់ទី8ដល់ជាន់ទី16គឺយើងនឹងធ្វើជាលក្ខណៈ condo penthouse ដែលក្នុងមួយ condo ហ្នឹងគឺមាន2ជាន់ហើយក្នុងមួយ unit គឺមានបន្ទប់គេង2មានបន្ទប់ទឹកមានចង្ក្រានបាយមានវារ៉ង់ដាមានបន្ទប់ karaoke ហើយយើងមានសួនច្បារមានអាងហែលទឹកផ្ទាល់ខ្លួនទៀតអូខេយើងចាំ check មើលឡើងទាំងអស់គ្នាយើងនឹងកាន់តែ detail ទៅរបស់គ្រូមួយមួយអញ្ចឹងគេពេលវេលាកាន់ពីមួយ video ទៅមួយ video វានឹងកាន់តែវែងទៅអូខេសម្រាប់មួយទៀតហ្នឹងគឺហើយនៅជាន់ទី17យើងមាន gym sim zona អីចឹងទៅជាន់ទី18គឺយើងមាន sky bar ហ្នឹងជាន់ទី18ហើយយើងមានឡាយទឿឲ្យជាន់ទី18ហ្នឹងមួយទៀតជា sky bar របស់យើងគឺ2ជាន់ខែមកបងគឺពីជាន់អូខេសម្រាប់ឡានគឺខ្ញុំបានដាក់អូតូហូម Mercedes និយាយទៅយើងយកឆ្នាំចុងក្រោយយើងអាចយកឆ្នាំ2020អូខេយន្តហោះដូចគ្នា Jet តើតម្លៃរបស់ឡានហ្នឹងគឺ3លានហើយរ៉ូរ៉យខ្ញុំគិតថាចង់អាចនឹងយកប៉ុន្តែខ្ញុំនឹងយកអូតូហូមុនខ្ញុំនឹងយកអូតូហូមុនហើយ Jet
chắc như mà tao ăn cái nó tao lại đi nhưng mà tao ăn mơ tha do à mùi na đi khinh cái chi chờ với sợ thay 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 pay chẳng đai lời chẳng là yên cái bông tao sẽ về đâu mơ à mùi na đai nhưng cái tha là mồ à cho tôi dụng bàn nhưng tục lui nó thật phơi xếp và đi return over một mình mà passive income một mình em mới tiến đến cái cruise ship được cái này với tôi phone bé là những mơ mơ không ngờ với tôi nó vì muốn cứ bị mờ tại nó sao ta mà mờ bấy ấy với những lực muốn nhưng đôi chỉ khơi mai nhưng còn đi ví dụ bị làm với tôi phone mà nó còn đã ta mà mờ bấy ấy nhưng mà trong cái này bây giờ là phải phải việc cho thế này tránh việc hạt ta là o xem đẹp không ok mạch đen sẽ đi thế ta à thu thu chân của bạn này hay xem đẹp anh sai cho Valerie nó cứ sai của bác tại đại thì cứ sai của bác của vấn leo to hay năng nên là ca tại ok bây tôi cứ income đôi cả đôi mình ai prepare pro đấy income cứ business bao nhiêu currently nó cứ mình như mình để sai cạnh như sinh hàng như mình để sai cho nó drop như mình để sai apartment hay như mình để sai xây sao lại tắt hay như mình để sai này chưa được bao cả lớp hay năng để sai library bên là lại để sai hay là chịu cam để năng bậc cao ok mới tiết ở để sai current thought ok current thought mới tiết chẳng à thì cái này nhóm năng bậc cao to tiết hay nhóm bị chia chia đầm năng lõ đài là khang thêm vào nhóm bằng mến cái đại quát từ tôi có tới khang để cho mặt khao là mình là chơi professional xem đẹp chrome honey sign nữa với các bạn problem mau tha khai đọc pi đam khai đọc pi còn đang chạm đam mới được à cầm rốt business này cái này nhóm ban dễ khi ca pi và màn khai môn năng chứng còn đang ai bong bữa đến còn đang ai sai bong bữa đến chơi của sao bong bằng mến nên chứng còn đang ai sai đam khai đọc pi chứng với chơi đầm năng lõ mới để thôi ai business này cho mình những căn tay đầm là các bạn tăng căn thần lượng ok chắc nhẹ đại quạt cục bông tại trang sinh hang mà lươn một phát nộ mơ đã tham một số tế mơ này thì sai thật thì sai từ nó thì sai sinh lang nhiều tại lòng bệnh đông trăm là hột đọc bị khai bởi khai thì mơ thật đã hái nhưng mơ mồ mốn khi những ai take over nhiều tại lòng nhầm lấy những ai cho cha khi ta tạm lần tới thì mẹ con đã vì dốt như mình con đã vì nhục chấn ai tự nhiên mình plan là ó nhận áo khí ở đó nhận áo này ai tự nhận áo hay mình plan là ó ai bị ra mỗi bộ nhóm lần để check cho mỗi lần khác investor và sau có rõ lắm dương nên ai xạ ca khi chẳng tới ok hay bán airline cruise building tại thế xem đẹp mấy chơi ở đây thì buồn cứ contribution hay là grow goal khi nhóm tôi để chơi nhẹ tận ở khi này đại thì chị nên nhóm đang của trên chúa nó em có sầm rạch nơi cô nó ở vậy để quạt pong trong ba năm không chịu vượt bỏ quạt nhưng mình chơi ba là ban tràn một phát tâm là thua được bạn ok chắc là tôi muốn cứ nhẹ mà đài bằng nhóm mạng chị Paris hay đã xa khi sang ra vào nhóm hay chú mình phải chất sạch vào nhóm đại sạch sạch lớp thì sang ra tay mình chỉ sang ra ok tay mình đã nói và dưỡng cứ lo chẳng sang là tha hướng ấy cái dưỡng ai dễ khi bạn cứ mẹ ta sang là tha đấy cứ cục rưỡng như anh dị bạn phép khi bạn tặng ngọt mà rồi đứng cứ ai phép khi bạn tặng mà rồi rưỡng tặng đó hay mới tiện đến cứ trong căn nghiệp bảo dưỡng thì sai thêm miền phụ quát tự miền nhóm bởi miền phụ quát tế nhóm còn mình ai cho thua ấy cả đây chẳng ở quân phụ quát để phụ quát tay từ nay chúng mới xem hay ở có đăng quân tại đây để xây thêm môn để quạt ban châu mà hai chui nhưng mà dạ có bỏ quạt ban từ rồi ở cái này là chứng năng hay bản thân thì quạt cái thanh trang cả lắm mà vĩnh có phụ nhóm nên tại tôi xóa cùng này nhiều phụ à lấy những cái phương tật khoa thân thêm mình để chia ra việc bỏ mời nó phải này luôn ok hay đang ở bao phôn bảo nhóm là nhóm chọn để chứng là p đại nhóm nên bị tôi nhưng tạo sân giả than nhom nằng chui tại đó bong bốn nhom ảnh miên là bây giờ nhom miên bắn ná cọt nằng miên bắn nằng đài bẩm bán mà nhom thấy cả khóm nhom tịch tôi ta cứ ở đây cọt lòng bạn tại đó
អាចុងក្រោយនឹងគឺអតិជនហើយអតិជនទីស្នេហាអតិជនអូខេមានពួកគាត់ទើបយើងមាន channel អូខេតាមទៅអូខេអញ្ចឹង goal មួយដែលយើងបំពេញវាបានហើយនៅពេលដែល goal មួយនឹងបានសម្រេចហើយ goal ផ្សេងៗទៀតនឹងស្ទើរតែបានសម្រេចដែរនោះគឺ finance អញ្ចឹងខ្ញុំនឹងបដោតទៅលើនិស្ស័យ building ខ្ញុំនឹង focus នៅលើនិស្ស័យ building ហើយបដិញ្ញាចិត្តថានឹងយកនិស្ស័យ building ឲ្យបាននៅចុងឆ្នាំ2021អូខេអញ្ចឹងអរគុណសម្រាប់វីដេអូថ្ងៃនេះតើបើតើយើងនិយាយថាតើខ្លីជាងថ្ងៃវីដេអូលើកមុនវីដេអូលើកមុនដូចជា17នាទីឥឡូវតែ16នាទីជាងទេអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយដែលវានឹងរំអិតច្បាស់ជាងនេះទៀតអរគុណច្រើន